អ្នកទាំងគ្នាឥឡូវខ្ញុំឡើងមកដល់លើនេះសបុកវាអញ្ចឹងក្រោយពីបែកគ្នាមួយរយៈពងវាអាចញាស់ឬក៏មិនញាស់ឥឡូវអ្នកទាំងអស់ទាយថាញាស់ឬក៏មិនញាស់តោះទុកឲ្យទាយ1 2 3ទាយឥឡូវឲ្យខាត់ពេលខាប់លេយូរយើងចូលទៅមើលទាំងអស់គ្នាអូមើលទំនងទាំងអស់គ្នារុនយ៉ាងទំនងវ៉ាអឺវឹបញាស់ហើយញាស់ហើយញាស់2កូន2ញាស់ហើយអនកូន2 ចុះគ្នាឥឡូវយើងធ្វើដំណើរទៅថតសំបុកសារកាកែវយើងណាបាទឥឡូវយើងធ្វើដំណើរទៅបាទផ្លូវនៅគ្រឿងខាងព្រែកនេះពិបាកតិចដល់គ្នាខាងនេះសិនអ្នកសិតដំណាំអ្នកស្រុកអ្នកភូមិនេះឥឡូវយើងធ្វើដំណើរទៅរកដើមឈើថតអូទៅអូយ Let's go. អូផ្លូវដល់លៀនតិចអូលោកស្រាគេហៅលោកហៅទៅហៅហៅទៅទីហៅអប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 ឈប់មិញហៅវារោងនេះមួយមិញបាទសួស្តីដល់អ្នកគ្នាថ្ងៃនេះយើងមកមើលសពុកចិត្តខាងមើលបួ5ថ្ងៃអត់ដឹងថាវាមិនម៉េចដឹងតែពងវាញាស់ឯងអត់មានពងតែអត់ដឹងថាញាស់ញាស់ទេតោះឥឡូវឡើងទៅមើលដល់អស់គ្នាអស់គ្នាឥឡូវមេឃរឿងសតុំថ្ងៃនេះមេឃមើលទៅរឿងសតុំហ្នឹងមិនសតុំទេមេឃចាប់ផ្ដើមមកថ្ងៃរៀបលិចស្អាតដល់អ្នកទេសភាពនៅខាងស្រុកស្អាងចកាថ្ងៃរៀបលិចស្អាតមែនស្អាតមែនតើតោះឥឡូវយើងទៅមើលទាំងអស់គ្នាថាវាពងឬក៏វានៅចឹងតោះកុំឲ្យខាត់ពេលខាប់លេយូរតោះយើងទៅមើលអ្នកទាំងអស់គ្នាឥឡូវខ្ញុំឡើងមកដល់លើនេះសបុកវាអញ្ចឹងក្រោយពីបែកគ្នាមួយរយៈពងវាអាចញាស់ឬក៏មិនញាស់ឥឡូវអ្នកទាំងអស់ទាយថាញាស់ឬក៏មិនញាស់តោះទុកឲ្យទាយ1 2 3ទាយឥឡូវកុំឲ្យខាត់ពេលខាប់លេយូរយើងចូលទៅមើលទាំងអស់គ្នាអូមើលឃើញអ្នកទាំងអស់គ្នាដោយសារតែងឹតបាត់ហើយឥឡូវចាញ់ខ្ញុំបើក flash ឲ្យអ្នកទាំងអស់គ្នាទស្សនាសិនបាទឥឡូវយើងចូលទៅមើលទាំងអស់គ្នាថាញាស់ឬក៏មិនញាស់ចូលអត់សិនអូទំនងអ្នកគ្នារុនយ៉ាងទំនងវ៉ាអឺវឹបញាស់ហើយញាស់ហើយញាស់2កូន2ញាស់ហើយអនកូន2ចឹងនៅប៉ោមួយទៀតអត់តញាស់ទេតែប៉ោមួយទៀតនឹងញាស់ញាស់ទេតែកូនទៅញាស់បានមួយថ្ងៃពីរថ្ងៃនេះកូនទៅញាស់មួយថ្ងៃពីរថ្ងៃនោះកូនទៅការកែវនៅក្នុងរនោះហើខ្ញុំហួចហើវាវាឃ្លានវាសត្វតែវាឃ្លានវាហួចហើវាហាមាត់ចឹងហ្មង ដល់កអាណិតគ្នាឃ្លានពេកមេអត់បញ្ចុកអីចំណៃទៅស្មានហ្នឹងថាជាមេវាទៅដល់ចំណៃយ៉ាងអត់តមកព្រោះឥឡូវបីរឿងរាំងចឹងខ្លាចអត់មានចំណៃវាស៊ីទៀតខោបាសជើងដល់បាសជើងបាសដៃដល់បាទឥឡូវកូនសកាកែវដែលយើងខានមកមើលយូរឥឡូវវាញាស់ញាស់អនពីរអាមួយទៀតអាចញាស់ឬក៏មិនញាស់ជាក់ស្ដែងទេយើងមិនអាចសន្និដ្ឋានបានទេតែខាងលើសមោចអត់មានសមោចទេសមោចខ្មៅយើងធ្វើចឹងដូចមេយចឹង ដកលុយយំចេះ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 នេះដើមរដូវបាទបានថ្ងៃមុនខ្ញុំថតនៅខាងនោះកូនធំជាងនោះអត់ទេកូនដូរស្លាប់កាក់ពីរបីថ្នាំងតែកូននេះច្បាស់មួយពីរតែនៅក្នុងរុនឈើដូចគ្នាគាត់ថារុនឈើខាងនោះវាឬពិបាកបន្តិចមុនខ្ញុំទៅថតនៅនោះដូចជាពីរថ្ងៃមុនទៅថតនៅដើមឈើឆ្ងាយនោះក៏ដើមឈើក្នុងរុនដែរតែរុនទូចណាអ្នកនរគ្នាប៉ុន្តែកូនញាស់ញាស់ធំធំជាងហ្នឹងដូរស្លាប់ហើយជាពីរថ្នាំងដៃថាមួយថ្នាំងដៃទៅពីរថ្នាំងដៃដល់តែកូនធំតែមើលអត់ច្បាស់ទេដល់តែមានកូនបើមិនមួយពីរជាមួយយើងមើលអត់បានច្បាស់ទេវានៅក្នុងរុន មិនតែដឹងតែមានកូន100%ព្រោះឃើញកូនច្បាស់ហើយតែនេះក៏កូនដែរគឺកូន2ពង1កូន2ទើបតែញាស់អញ្ចឹងកូននេះរិចកំងថាខ្ទង់20ថ្ងៃជាងគឺវាចេះហើយពូមេសកាកែវបើកូនតិចចឹងវាចិញ្ចឹមធំលឿនណាចិញ្ចឹមធំលឿនមែនតើអ្នកទាំងអស់នេះមកមើលថ្ងៃហ្នឹងជាមើលតែ5 6ថ្ងៃឬមួយអាទិត្យក្រោយមកមើលដល់ស្លាប់ហើយនេះដល់ស្លាប់ហើយនេះគឺធំលឿនមែនតើកូនសកាកែវបាទឥឡូវយើងអត់មានអីទេយើងតែមានរងចាំបងប្អូនអអ្នកទាំងអស់គ្នាទស្សនាដល់ពេលវាធំចេះហើ កាលឆ្នាំមុនខ្ញុំមកថតចឹងរហូតដល់ពេលដល់ធំចេះហើយដល់គ្នាគាត់អូគាត់វាចេះហើយគាត់ទៅយើងមកអើតមកបោកមុខពេញនោះរត់វិញហាលហាផ្អើពេញនឹងមកតែកាលឆ្នាំមុនខ្ញុំអាសាមកថតដើមហ្នឹងខ្ញុំថតរហូតតោះឥឡូវយើងចាំមើលឱកាសក្រោយទៀតចាំយើងមកថតទៀតចង់បាយបាយបងប្អូនទាំងគ្នាឥឡូវសម្រាប់ថាកូន2ប៉ង1តញាស់តោះបាយបាយ។